អូថ្ងៃនេះមកប្រាប់ពីរបៀបចំបកងហើយការធំធាត់របស់វាវាលឿនយើងងាកចំអាងនេះអាងនេះកស៊ូវាបាន8 12 8ម៉ាត់គុណ12ម៉ាត់អញ្ចឹងយើងធ្វើទៅវាបានតែ7ឬ17 11ទេវាកាត់អស់1ម៉ាត់វាកាត់លើកវាសំខាន់ហើយការរៀបចំអាងអាងប៉ានេះវាអស់ដើមតិចដែរទេប្រហែលជាខ្ទង់មួយលានចុះបាទឥតមកឥតអស់500ដុំហើយកស៊ូតម្លៃវា67ដុល្លារគាត់ទៅវាចូលថាមួយលានចុះដើមតែវាបានធំហើយក្នុងអាងប៉ុណ្ណឹងយើងដាក់បានកូនបានប្រហែលជា1000លើហើយការធំធាត់វាលឿនពួកអីវាមានរុក្ខជាតិទឹកច្រើនណោះហើយវាជាចម្រោកផងចំណីផងបាទឬកប៉ោកឬចោកអីហ្នឹងវាសិតតែចំណីវាហើយហើយក៏ឆែតដូចគ្នាដែរជាទឹកផងចម្រោកវាដេកទាំងយប់ទាំងថ្ងៃបានផងហ្នឹងហើយដាំស្រូវកដាលទាំងមកដើម្បីបឺតជាតិជីជាតិអីចេញពួកអីស្រូវវាបឺតជីខ្លាំងហ่ะអញ្ចឹងប្រកងវាអាចមុំមុំអីស្រូវបឺតអស់ហើយហ្នឹងហើយស្រូវក៏ផ្លែដែរណាមិនអត់ទេមកផ្លែហើយមានកប៉ោកដុះល្អដល់ហើយហ្នឹងកប៉ោកយើងបើអាចប្រើកប៉ោករៀងខ្លីៗចេះស្អល្អវាអត់សូវខូចទឹកផងអានេះឬវារៀងខ្លីដែរហ្នឹងហើយការធំធាត់លឿនអានេះខ្ញុំដាក់បបពិសោខ្លួនឯងហ្មងធម្មតាខ្ញុំអត់ដែរបានធ្វើច្រើនចេះខ្ញុំធ្វើដាក់តិចដែរពេលនេះដាក់ច្រើនដាក់ច្រើនខាប់ទឹកប្រឡែងខ្ញុំខ្ញាស់កូនបានអឺដូចជាខ្ទង់1000ជាងកូនដែរដាក់រយៈពេលតែម្ដងមួយខែផងឡើងប្រព័ន្ធកូនដែរយើងខ្ញុំនៅថាក្នុងអាងនេះវាសបោរុក្ខជាតិទឹកច្រើនហើយអាសត្វនោះវាជួយចិត្តចឹងផងដកអ៊ូចឹងវាជួយចិត្តនេះនេះឫសទឹកកឆាញហ្នឹងនេះសហ្នឹងថ្ងៃសូវចំណីវាស៊ីហើយអានេះពេលថ្ងៃចេះមើលអត់ដឹងប្រកងនៅណាទៅ1000ជាងក្បាលមើលនៅប្រកងនៅណាហើយក្នុងអាងប៉ុនេះយើងប្រើម៉ូទ័រខ្យល់តម្លៃតែ 100,000 ទេគឺវាអាចអស់បានមួយអាងហ្នឹងម៉ាស៊ីនខ្យល់តម្លៃវាតែ25ដុល្លារទេណាហើយការធំធាត់វាលឿនដែរមើលទៅលឿនពួកអីធម្មតាយើងដាក់ក្នុងអាងទូទូជាងនោះរុក្ខជាតិទឹកលីស្ទើតិចចឹងវាទៅមុំមុំរយៈពេលមួយខែអីដូចជាមិនដល់ប៉ុនកូនដៃឯងតែអានេះខ្លះប៉ុនច្អល់ដៃហ្នឹងតាន់បូមចាប់មើលចាំមើលទៅពេលបូមចាប់មើលរួចខ្ជុំរួមរួចខ្ជុំរួចអានេះអាងគេកក់រួចឯង1000កូនចឹងវាមានទៅប៉ុនកូនដៃចាប់ដើមប៉ុណ្ណឹងតែវាមានអាច្អល់ដៃមេដៃក៏មានខ្លះដែរចឹងវាធំធាត់លឿនមែនទែនយើងរៀបចំចឹងមកនេះហើយបបពិសោតនឹងបន្តបដោតហើយយើងមានបបពិសោតបន្តខ្លួនអញ្ចឹងយើងដឹងថាវាយ៉ាងម៉េចហ្នឹងធំផាត់លឿនយ៉ាងម៉េចអីយ៉ាងម៉េចយើងដឹងព្រោះធម្មតាខ្ញុំចាំនឹងអនក៏មួយខែកន្លះណាបានត្រង់បានយូរប៉ុនកូនដៃតែនេះវារយៈពេលម្ដងមួយខែផងខ្លាំងក៏ប៉ុនកូនដៃអាខ្លះឆ្អល់ដៃក៏មានហើយទឹកឡើងអត់ជួយដឹងហ្នឹងហើយបងប្អូនអាចសាកបងធ្វើបានអត់មានអស់ច្រើនម៉ាននេះយើងធ្វើម៉ានម៉ាត់ក៏បានសំខាន់ឲ្យទៅដាក់រូបជាតិហ្នឹងឲ្យច្រើនហ្នឹងឯស្រ ாய் មួយទៀតស្រ ாய்
ស្រ ாய் ក៏ត្រូវការដែរអានួយស៊ីស្រ ாய் ងាយងាយយើទៅអត់មានប្របាក់អីចំប្រកងហីបើនិយាយរឿងបញ្ហាទឹកក៏អត់ទៅជាបញ្ហាដែរខ្ញុំចាំតែទឹកម្ដងដែរនេះនេះរឿងទឹកភ្លៀងម៉ាមេមកដល់តែពេញហើយព្រោះវាមានអាស្បៃកន្លើនេះដូចដាក់ទឹកភ្លៀងចឹងតែដូចអត់មានបញ្ហាអីរឿងទឹកភ្លៀងមួយអីប្រកងអត់មានផងយើងគាត់ថាពេលភ្លៀងទៅវាច្រើនវិញយើងបូមចោលខ្លះទៅទុកប៉ុណ្ណឹងវិញមកចប់មិនថាភ្លៀងច្រើនឡើងអាស៊ីតឡើងអត់មានឡើងទេធម្មតានេះបោះខ្ញុំហើយរុក្ខជាតិទឹកនេះដាក់ឲ្យច្រើនល្អតែកុំឲ្យទៅវាលលួយដាក់ច្រើនហើយវាអត់ដោះវាអត់ល្អវាលលួយអាហ្នឹងយើងអាចមានបញ្ហាមួយប្រកងឯងត្រូវចាប់ចេញហើយរៀបចំកន្លែងស្អាតដល់មិនកុំឲ្យវាលលួយនេះស្អាតមែនទែនដាក់មកលោកជាតិគឺវាដោះល្អមែនទែនទឹកក៏វាល្អទៀតអត់មានស្អុយយ៉ាងនេះទាំងអស់ហើយការថែទាំទឹកក៏អត់មានប្រប៉ាក់ដែរចំណីយើងដាក់តែល្មមហើយពួកអានរុក្ខជាតិទឹកនេះគឺប្រកងវាស៊ីស្រាច់ហើយចំណីយើងដាក់មកល្មមអត់មានស្អុយទឹកទេហើយដាក់ដីអាងយើងក៏ដាក់ដីដែរមិនអត់ដាក់ឯងបើអត់ដាក់ដីគឺខូចទឹកលឿនមែនទែនហ្មងនេះជាពិសេសរុក្ខជាតិទឹកហ្នឹងតើអត់មានដីខាងក្រោមហ្នឹងគឺដាក់មកគឺរលួយឆាប់ខូចទឹកមែនទែនបើយើងមានដីដាក់ដីបាតក្រាប់បាលនេះដីដើម្បីដាំស្រូវហ្នឹងហើយណាចំណេះដឹងទៅប៉ុណ្្នឹងឯងអាចមានចំងល់អាចខុសខ្លួនបានអរគុណដែលតាមដានទស្សនា